អាយដំនាយឧត្តមស្នីកតិបណ្ឌិតហ៊ីប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈបានអញ្ជើញចុះសាកសួរសុទុកដល់សិក្ខាកាមពុកបឿនជំនាញអង្គរៈពិសេសចំនួនទី 27 ព័ត៌មាននេះអូបឋមដោយ ស្លាកក្រែនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកនៅថ្ងៃទី 19ខែមេសាឆ្នាំ 2022នេះបានអញ្ជើញចុះសាកសួរសុខទុក្ខដល់សិក្ខាកាមពុកវើនជំនាញអង្គរៈពិសេសចំនួនទី 27 នៅមជ្ឈមណ្ឌលពុកវើនបញ្ជាការដ្ឋានអង្គរៈភ្នំស្រង់ក្នុងស្រុកកងពិសីខេត្តកំពង់ស្ពឺឯកឧត្តមនាយឧត្តមស្នីកតិបណ្ឌិតហ៊ីប៊ុនហៀងក៏បានផ្សព្វផ្សាយពីសភាពការថ្មីៗទាំងព័ត៌មានជាតិអន្តរជាតិជូនដល់ នាយទាហានរងនិងពលទាហានដើម្បីបានស្វែងយល់ពីព័ត៌មានដូចជាស្ថានភាពថ្មីៗដែលកើតមាននៅក្នុងប្រទេសនិងជុំវិញពិភពលោកផងដែរ ថ្លែងក្នុងឱកាសនោះដែរឯកឧត្តមនាយឧត្តមស្នីកតិបណ្ឌិតហ៊ីប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈបានប្រាំផ្ញើដល់សិក្ខាកាមទាំងអស់ឲ្យយកចិត្តទុកដាក់វឹកវើនឲ្យបានខ្ជាប់ខ្ជួនគោរពពីនៃឲ្យបានល្អហ្មត់ចត់ហើយធ្វើជាគំរូល្អក្នុងជួរកងទ័ពដើម្បីរក្សាសន្តិភាពស្ថិរភាពជូនប្រជាពលរដ្ឋនិងជាតិមាតុភូមិរបស់យើង Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ ១០%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 077 439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 439 439 សូមអរគុណ